សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងភក្តីស្នេហ៍នាងពស់ភាគបញ្ចំក្រោយអំពីនាយបុត្របានឃើញនឹមនួនមានរូបរាងជាពស់រួចមកគេក៏ផិតភ័យខ្លាំងណាស់រត់ទៅសំងំនៅក្នុងបន្ទប់អស់ជាច្រើនថ្ងៃអ្នកណាហៅចេញមកក្រៅក៏មិនខ្ចីចេញឡើយចំណែកឯនាងច័ន្ទចេះតែដើរយកទឹកអណ្ដូងនោះឲ្យអ្នកភូមិផឹកតាមនឹមនួនប្រាប់ហើយជំងឺរបស់អ្នកភូមិក៏ចេះតែជាសះស្បើយជាបន្តបន្ទាប់អ្នកភូមិមានការសប្បាយចិត្តជាខ្លាំងហើយក៏បានដឹងគុណដល់នាងពស់ថែមទាំងបានហៅនាងថាជាទេវតាប្រចាំភូមិទៀតផងអ្នកភូមិចាត់ទុកនាងជាមនុស្សស្រីដែលមានបុណ្យហើយជាគ្រូខ្មែរវ័យក្មេងម្នាក់ប្រចាំភូមិនេះផងដែរពួកគេចេះតែមកលេងនឹងនាងមិនដាច់នោះឡើយដែលធ្វើឲ្យនាងធ្មប់កាចនឹងនាងក្អែកខ្មៅគ្មានឱកាសបន្តិចណាឡើយដើម្បីចូលមកចាប់នាងពស់ដូច្នេះហើយនាងពស់ក៏មានឱកាសសម្រាកព្យាបាលខ្លួននិងថែមទាំងមានពេលតាំងសមាធិដើម្បីបំពេញបុណ្យបារមីរបស់នាងនៅលើផ្ទះរបស់នាងផងដែរល្បិចកលរបស់នាងធ្មប់កាចនិងនាងក្អែកខ្មៅបែរទៅជាប្រែពីគ្រោះទៅជាលាភឲ្យនាងនឹមនួនហើយក៏បានធ្វើឲ្យអ្នកទាំងពីរនេះមានការក្តៅក្រហល់ក្រហាយជាខ្លាំងនៅក្រោមម្លប់ឈើដ៏ធំត្រឈឹងត្រឈៃមួយនាងទាំងពីរនាក់បាននឹងកំពុងតែអង្គុយជំនុំគ្នារិះរកល្បិចកលថ្មីមួយទៀតដើម្បីចាប់នឹមនួនឲ្យខាន់តែបានក្រឡេកមកមើលនាយបុត្រឯនេះវិញក្រោយពីបានធូរស្រាលចិត្តពីការភ័យខ្លាចបន្តិចមកក៏តាំងហៅកូនចៅរបស់ខ្លួនដើរប្រាប់គេឯងនៅក្នុងភូមិថានឹមនួនជាបិសាចពស់ហើយបំបះបំបោឲ្យអ្នកភូមិទៅចាប់សម្លាប់នឹមនួនក៏ប៉ុន្តែពុំមានអ្នកភូមិណាជឿលើគេឡើយដោយសារតែនឹមនួនជាអ្នកជួយសង្គ្រោះជីវិតរបស់ពួកគេហើយក្រោយពីជាសះស្បើយមកពុំមានអ្នកស្រុកណាម្នាក់កើតក្តីក្តៅក្រហល់ក្រហាយដោយសារតែនឹមនួននោះឡើយបើពួកឯងមិនជឿកូនខ្ញុំទេថ្ងៃណាមួយបិសាចពស់នឹងមកស៊ីពវៀនពុតតាំងមីងពូឯងជាក់ជាមិនខានឡើយចាំមើលទៅយើមើលវានិយាយមកអាក្មេងបាតភូមិកូនឯងទាំងអស់គ្នានេះកុំស្មានតែអញមិនដឹងថាកូនឯងទាំងអស់គ្នាជាមនុស្សបែបណាទំនងបែបជាស្រឡាញ់ប្រពន្ធគេមិនបានហើយបានជាមកចាក់រុកឆ្កឹះឆ្កៀលអ្នកភូមិអញ្ចឹងចង់អ្នកណាជឿកូនឯងក៏ជឿទៅតែអញនិងប្រពន្ធរបស់អញស្គាល់កូនឯងទាំងអស់គ្នាច្បាស់ណាស់មែនហើយសំណាងហើយដែលគ្រួសារអញមិនចម្ពាក់លើកូនឯងទាំងអស់គ្នាបើមិនអញ្ចឹងគ្រួសារអញច្បាស់ជានៅមិនសុខដូចបងប្អូនខ្លះនោះទេពូមីងឯងនិយាយពីស្អីហ្នឹងខ្ញុំនិយាយពីបិសាចពស់ហើយពូមីងឯងបែរជាលើករឿងចម្ពាក់លុយទៅវិញមកពីអញឃើញពស់ធំណាស់នៅចំពោះមុខអញគឺពស់ឈ្មោលដែលតែងតែដើរបឺតឈាមបងប្អូននៅក្នុងភូមិអ្នកផ្សេងចូលតាមឯងគេអែបនឹងឯងតែគ្រួសារអញស្គាល់ច្បាស់ណាស់សន្តានពស់អាសេរពឹសដោយកូនអាដែងឯងទាំងអស់គ្នានេះបើក្មួយនឹមនួនជាពស់អញ្ចឹងល្អហើយចាំអញទៅប្រាប់ឲ្យទៅចឹកសម្លាប់គ្រួសារកូនអាដែងឯងទាំងអស់គ្នាឲ្យស្លាប់តៃហោងតែម្ដងទៅនាយបុត្រឮសម្ដីខ្លាំងៗរបស់អ្នកភូមិមានចិត្តក្តៅក្រហាយផងភ្ញាក់ខ្លួនផងថាខ្លួនធ្លាប់តែអស្ចារ្យមានគេខ្លាចស្ទើរគ្រប់គ្នាតែមិននឹកស្មានថាដល់ពេលជួបអ្នកដែលមិនដែលជំពាក់ប្រាក់ខ្លួនគេបែរជាមិនអោនលំទោនដូចអ្នកឯទៀតសោះផ្ទុយទៅជាគោរពស្រឡាញ់នឹមនួនដោយមិនដែលនឹកខ្លាចថានាងជាពស់សោះឡើយនាយបុត្របាក់មុខចំពោះមុខកូនចៅរបស់ខ្លួនក៏នាំពួកគេដើរចេញហើយត្រឡប់ទៅផ្ទះវិញបាត់ទៅហើយចាប់តាំងពីពេលនោះមកគេក៏មានការភ្ញាក់ខ្លួនដឹងថាខ្លួនឯងធ្វើទង្វើអាក្រក់ច្រើនចំពោះអ្នកភូមិម្យ៉ាងក៏បានដឹងថាការគោរពវាមិនដូចការភ័យខ្លាចនោះទេគេក៏បានកែប្រែខ្លួនហើយលុបចោលនៅបំណុលទាំងឡាយដែលអ្នកភូមិជំពាក់គេហើយទទួលបានការគោរព
និងស្រឡាញ់ពីអ្នកភូមិជាច្រើនដោយសេចក្តីល្អនាំឲ្យគេទទួលបានសេចក្តីសុខយ៉ាងពិតប្រាកដនាយបុត្រក៏បន្តធ្វើបែបនេះរហូតតរៀងទៅនាងធ្មប់កាចនិងនាងក្អែកខ្មៅហេតុតែរិះរកវិធីជាច្រើនថ្ងៃហើយនៅតែរកនឹកមិនឃើញក៏បានបបួលគ្នាចូលទៅក្នុងព្រៃវិញដើម្បីទៅជួបនឹងនាងធ្មប់កាឡាលុះទៅដល់យាយធ្មប់កាឡាក៏បានប្រាប់ថាពួកនាងរងចាំសិនទៅមិនយូរទេនាងពោះនឹងមានកូនហើយដល់ពេលដែលនាងមានកូនមហិទ្ធិឫទ្ធិរបស់នាងក៏ចុះទន់ខ្សោយដែរដល់ពេលនោះពួកឯងទៅចាប់សម្លាប់យកបេះដូងនាងមកឲ្យយើងបានហើយចាប់តាំងពីថ្ងៃនោះមកអ្នកទាំងពីរនោះក៏នៅរងចាំមើលថ្ងៃដែលនឹមនួនមានផ្ទៃពោះទើបចេញពីព្រៃដើម្បីមករកនាងម្ដងទៀតពេលវេលាចេះតែកន្លងផុតទៅនឹមនួននិងគ្រួសាររបស់នាងរស់នៅបានក្តីសុខខ្លាំងណាស់ក៏ប៉ុន្តែនាងច័ន្ទដែលជាបងបានបង្គាប់ឲ្យនឹមនួននិងប៉ាំងទៅរស់នៅបែកផ្ទះពីនាងដោយសង់ផ្ទះនៅមិនឆ្ងាយពីគ្នាប៉ុន្មាននោះទេព្រោះនាងច័ន្ទនៅញញើតដែលខ្លួនបានដឹងថានឹមនួនជាពស់ក៏ប៉ុន្តែពេលវេលាបានផ្លាស់ប្ដូរភាពភ័យខ្លាចរបស់នាងច័ន្ទឲ្យទៅជាការអាណិតការស្រឡាញ់នឹមនួនដែលជាប្អូនថ្លៃដោយនាងគិតយល់ថាស្នេហាអ្នកទាំងពីរនេះមិនដូចស្នេហានាងនិងប្តីរបស់នាងក៏ដូចជាស្នេហាមនុស្សលោកដតីទៀតនោះទេពោលគឺប្រសិនបើអ្នកភូមិដឹងការពិតស្នេហានេះនឹងព្រាត់ប្រាសគ្នាទាំងក្តីឈឺចាំមុននឹងប្រាប់ឲ្យចាកចេញនាងច័ន្ទបានប្រាប់នាយយ៉ាននិងប៉ាងអស់ទៅហើយនៅអ្វីដែលខ្លួនបានដឹងអំពីនាងពស់ហើយវាជាជំរើសរបស់ប៉ាងដែលជ្រើសរើសនៅជាមួយនឹងនាងពស់ដោយគ្មានការរញរាដោយសេចក្តីស្រឡាញ់និងសេចក្តីអាណិតទៅលើនាងពស់ក៏ប៉ុន្តែប៉ាងធ្វើដូចជាមិនដឹងរឿងអ្វីទាំងអស់ដើម្បីកុំឲ្យនឹមនួនមានការទើសទាល់នៅក្នុងការរស់នៅជាមួយគ្នាសេចក្តីស្រឡាញ់របស់ប៉ាងដែលជាប្អូនរបស់ខ្លួនទៅលើនាងពស់ដែលជាប្អូនថ្លៃនិងភក្តីភាពស្នេហាដ៏ផ្ដោផ្ដាច់របស់នាងពស់មកលើប្អូនប្រុសរបស់ខ្លួនធ្វើឲ្យនាងច័ន្ទនិងនាយយ៉ានមានការអាណិតអ្នកទាំងពីរនេះជាក្រៃលែងពីមួយថ្ងៃទៅមួយថ្ងៃផ្ទៃពោះរបស់នាងពស់ក៏ចេះតែធំឡើងដែលនេះគឺជាពេលវេលាដ៏ល្អសម្រាប់នាងធ្មប់កាចនិងនាងក្អែកខ្មៅត្រូវចេញពីព្រៃដើម្បីមកសម្លាប់នាងពស់យកបេះដូងទៅរំដោះនាងធ្មប់កាឡាឲ្យចេញពីរូងភ្នំថ្ងៃនោះដែរប៉ាងក៏បានធ្វើដំណើរទៅចំការរបស់គេដូចសពមួយដងលុះដើរទៅដល់ពាក់កណ្ដាលផ្លូវក៏សាប់តែលេចចេញនៅនាងធ្មប់កាចនិងនាងក្អែកខ្មៅពាំងផ្លូវគេទាំងមុខទាំងក្រោយឃើញភ្លាមប៉ាងដឹងហើយថានាងពីរនាក់នេះចង់បានអ្វីតែគេមិនឲ្យបំណងរបស់នាងទាំងពីរនាក់នេះបានសម្រេចនោះឡើយនាយម្នាក់នេះហើយដែលគប់យើងកាលពីលើកមុនគេគឺជាប្តីរបស់នាងពស់អញ្ចឹងយើងមិនបាច់ចំណាយកម្លាំងចាប់នាងពស់ទេយើងចាប់អាគាត់នេះទៅហើយឲ្យនាងពស់មករកយើងដោយផ្ទាល់ទៅទាំងពីរនាក់ក៏ចូលទៅចាប់ប៉ាងតែប៉ាងមិនឲ្យនាងទាំងពីរនាក់នេះចាប់គេបានដោយងាយស្រួលនោះទេគេបានវាត់ចបដែលនៅនឹងដៃត្រូវចំនាងក្អែកខ្មៅបែកអំពិលអំពែកវង្វេងរកផ្លូវមិនចង់ឃើញតែចុងក្រោយគេនៅតែត្រូវនាងធ្មប់កាចសណ្ដំឲ្យសន្លប់ហើយក៏នាំចូលទៅក្នុងព្រៃបាត់ទៅនាងពស់ភ្ញាក់ខ្លួនព្រឺតមួយរំពេចដឹងថាប្តីរបស់ខ្លួនកំពុងតែស្ថិតនៅក្នុងគ្រោះអាសន្ននាងក៏ទម្លាក់ចោលការងារដែលកំពុងតែធ្វើនៅនឹងដៃហើយរត់ចូលទៅក្នុងព្រៃដើម្បីទៅតាមរកប្តីរបស់នាងចំណែកឯនាងច័ន្ទនិងនាយយ៉ានបានឃើញនាងពស់រត់យ៉ាងប្រញាប់ក៏រត់តាមពីក្រោយនាងពស់ពីចម្ងាយដើម្បីតាមឲ្យទាន់និងអាលបានសួរឲ្យដឹងនៅមូលហេតុនាងពស់រត់បានពាក់កណ្ដាលផ្លូវនៅក្នុងព្រៃក៏បានជួបនឹងលោកតាសច្ចាំងឈររងចាំនាងរត់ទៅដល់មុខលោកតាសច្ចាំងនាងពស់ក៏លុតជង្គង់ហើយលោកតាក៏ពោលឡើងថាចៅពស់ឯងមិនអាចបន្តដំណើរទៅមុខទៀតបានទេបើទៅទៀតមានតែស្លាប់តែប៉ុណ្ណោះ
នាងធ្មប់កាលានោះយកប្តីរបស់ចៅទៅទុកនៅក្នុងរូងដែលជាកន្លែងដែលនាងរស់នៅគេចង់បញ្ឆោតឲ្យចៅចូលទៅតែប្តីរបស់ចៅកំពុងតែមានគ្រោះថ្នាក់លោកតាចៅមិនអាចនៅស្ងៀមបានទេមិនអីទេចាំតាជួយចៅឲ្យតែចៅយល់ព្រមនឹងតារឿងមួយទៅបានហើយរឿងអ្វីដែរទៅលោកតាពេលជួយប្តីរបស់ចៅបានហើយចៅត្រូវតែទៅនៅតាំងសិលជាមួយនឹងតាវិញព្រោះវាសនាចៅជាមួយនឹងមនុស្សអស់ហើយគឺអស់ត្រឹមនេះឯងបើចៅមិនទៅទេទោះចៅជួយប្តីចៅបានក៏ចៅមានគ្រោះថ្នាក់ដល់ជីវិតដែរចៅពិបាកចិត្តណាស់លោកតាតែពេលនេះចៅពិតជាត្រូវការជំនួយពីលោកតាមែនចៅសុំលោកតារឿងពីរបានដែរទេលោកតារឿងអីនិយាយមកចៅចង់ជួបមុខប្តីរបស់ចៅរហូតដល់កូនរបស់ចៅកើតមកហើយអាចជួបមុខកូននិងប្តីបានខ្លះបានទេលោកតារឿងនៅជាមួយប្តីរហូតដល់កូនសម្រាលចេញមកចៅអាចធ្វើបានតែរឿងជួបមុខប្តីនិងកូនពេលដែលឯងទៅតាំងសិលហើយនោះវាអាស្រ័យទៅលើព្រេងវាសនារបស់ចៅឯងទេតាមិនអាចសន្យាបានថាតើឯងអាចជួបមុខកូននិងប្តីរបស់ឯងបានឬក៏អត់នោះទេហើយពេលនេះទោះជាយើងចូលទៅជួយប្តីរបស់ឯងក៏មិនត្រូវចូលទៅក្នុងរូងភ្នំនោះដែរអញ្ចឹងចៅធ្វើម៉េចជួយប្តីរបស់ចៅបានទៅលោកតាទុកឲ្យខ្ញុំនិងប្តីខ្ញុំជាអ្នកចូលទៅចុះខ្ញុំនឹងសម្លាប់នាងបិសាចទាំងអស់នោះមកដល់ល្មមនេះតានឹងឲ្យចៅទាំងពីរនាក់នេះចូលទៅយកយ័ន្តមួយដែលតាបិទនៅកន្លែងមួយនៅក្នុងរូងភ្នំនោះដល់ពេលបកបានហើយនាងធ្មប់នោះនឹងអាចចេញមកក្រៅបានហើយដោយមិនបាច់ប្រើបេះដូងរបស់ឯងក៏បានដែរយ័ន្តនោះគ្មានព្រាយបិសាចណាប៉ះបានទេមានតែមនុស្សធម្មតានិងពពួកទេវតាតែប៉ុណ្ណោះទើបអាចប៉ះបានអញ្ចឹងពេលនាងនោះចេញមកនាងមិនរឹតតែមានអំណាចហើយទេឯលោកតាមិនបាច់បារម្ភទេតានឹងពាត់សីមានៅមុខរូងភ្នំនោះឲ្យតែនាងដើរចេញមកភ្លាមនាងនឹងដើរចូលអន្ទាក់យើងហើយម្យ៉ាងនាងនៅទីងងឹតរាប់រយរាប់ពាន់ឆ្នាំមកហើយនាងមិនអាចប៉ះពន្លឺថ្ងៃខាងក្រៅល្អាងបានទេភ្នែករបស់នាងច្បាស់ជាស្រវាំងហើយដៃជើងក៏នឹងអស់កម្លាំងដែរបើនាងស្លាប់ដោយសារពន្លឺថ្ងៃក៏មិនអាចបន្ទោសយើងបានដែរចុះបើនាងមិនចេញមកវិញលោកតានាងនឹងចេញមកជាក់ជាមិនខានព្រោះតានឹងឲ្យចៅច័ន្ទឯងខ្លែងទៅជាចៅពស់ដល់ពេលដែលបកបានហើយចៅឯងស្រែកហៅឈ្មោះប៉ាងឲ្យលឺដើម្បីឲ្យនាងធ្មប់នោះលឺហើយរត់ឲ្យលឿនចេញតាមដែលអាចធ្វើបានដើម្បីជៀសផុតពីការតាមសម្លាប់របស់នាងធ្មប់នោះនិយាយចប់អ្នកទាំងអស់គ្នាក៏បានធ្វើតាមផែនការពេលទៅដល់មាត់រូងភ្នំនោះក៏ពុំឃើញមានអ្វីសោះលោកតាសច្ចាំងលើកដៃចង្អុលទៅនាងច័ន្ទនាងច័ន្ទក៏បានប្រែក្លាយទៅជានាងពស់ហើយក៏ដើរចូលទៅក្នុងល្អាងជាមួយនឹងនាយយ៉ានតាមដែលលោកតាបង្គាំទាំងពីរនាក់នេះបានដើរដល់កន្លែងមួយដែលលោកតាសច្ចាំងបានប្រាប់ហើយក៏បានឃើញយន្តអាគមមួយបញ្ចេញពន្លឺយ៉ាងភ្លឺចចាចនាងច័ន្ទយកដៃទៅបកយន្តនោះចេញភ្លាមហើយក៏រត់ពីល្អាងយ៉ាងលឿនដោយមាត់របស់នាងស្រែកហៅឈ្មោះប៉ាងយ៉ាងលឺពេលដែលកំពុងតែរត់នាងធ្មប់សប្បាយចិត្តឥតឧបមានឹកឃើញថាខ្លួនចិត្តបានចេញមកក្រៅវិញហើយក៏បានស្ទុះស្ទារត់យ៉ាងលឿនចេញមកក្រៅដើម្បីតាមសម្លាប់នាងពស់ខ្លែងខ្លាយហើយក៏បានប្រាប់ឲ្យនាងធ្មប់កាចនិងនាងក្អែកខ្មៅនៅចាំមើលប៉ាងនាងមេធ្មប់មិនបានចាប់អារម្មណ៍ទៅលើយន្តអ្វីដែលបាត់នោះទេក៏រត់តាមនាងច័ន្ទនិងនាយយ៉ានប្រផិតប្រភិញហើយមិនប្រយ័ត្នក៏បោះជំហានចេញក្រៅល្អាងចូលទៅក្នុងសីមារបស់លោកតាសច្ចាំងបកក្រោយវិញមិនបានម្យ៉ាងត្រូវពន្លឺថ្ងៃផងដែរនោះក៏ហុយផ្សែងចេញពីខ្លួនក្តៅសពរាងកាយស្រែករោដោយសេចក្តីឈឺផ្សាហើយក៏ដេកដួលទៅលើដីមិនយូរប៉ុន្មានរូបរាងកាយរបស់នាងក៏បានរលាយនៅសល់តែសម្លៀកបំពាក់របស់នាងតែប៉ុណ្ណោះចំណែកឯកូនសិស្សរបស់នាងទាំងពីរនាក់ឮសំឡេងស្រែករោរបស់អ្នកគ្រូរបស់ខ្លួនទាំងក្តីឈឺចាប់ក៏រត់ចេញមកក្រៅដើម្បីជួយតែក៏ចូលទៅក្នុងសីមារបស់លោកសច្ចាំងស្រែកអង្វរឲ្យលោកតាដោះលែងលោកតាសច្ចាំងក៏បាននិយាយទៅកាន់អ្នកទាំងពីរនោះថាឥ
ឥឡូវនេះគ្រូរបស់អ្នកទាំងពីរបានស្លាប់បាត់ទៅហើយម្នាក់ក្នុងចំណោមអ្នកទាំងពីរមានផ្លូវបកក្រោយសាងសិលទានដើម្បីមានកំណើតជាមនុស្សល្អទៅជាតិក្រោយៗបានប្រសិនបើអ្នកណាអាចហក់រំលងសីមានេះបានមុនគេយើងនឹងយកអ្នកនោះធ្វើជាកូនសិស្សដើម្បីតាំងសិលជាមួយយើងលឺដូច្នេះនាងធ្មប់កាចបានងើបឡើងលោតរំលងសីមាលោកតាយ៉ាងលឿនដើម្បីបានតាំងសិលធ្វើជាមនុស្សពេញលេញតែគ្រាន់តែលោតរំលងភ្លាមនាងក៏រលាយសាបសូន្យនៅសល់តែសម្លៀកបំពាក់ធ្លាក់មកលើដីមួយរំពេញនាងក្អែកខ្មៅហេតុតែខ្លួនធ្លាប់មានអនុស្សាវរីយ៍ជាច្រើនជាមួយនឹងអ្នកគ្រូរបស់នាងហើយនៅមានចិត្តស្រឡាញ់គ្រូរបស់នាងនាងសុខចិត្តនៅយំអោបសម្លៀកបំពាក់គ្រូរបស់នាងមិនព្រមធ្វើជាកូនសិស្សលោកតាសច្ចាំងឡើយបានបន្តិចខ្សែសីមាក៏រលាយបាត់ហើយលោកសច្ចាំងក៏ពោលឡើងទៀតថានាងក្អែកគ្រូរបស់នាងបានស្លាប់បាត់ទៅហើយតើនាងចង់ធ្វើជាក្អែកឬតាមតាទៅតាំងសិលដើម្បីក្លាយជាមនុស្សឲ្យបានពេញលេញខ្ញុំក្លាយជាមនុស្សក៏ដោយសារតែអ្នកគ្រូដែរបើគាត់ស្លាប់បាត់ទៅដោយខ្ញុំមិនបានសងគុណគាត់អញ្ចឹងផងអញ្ចឹងខ្លួនមនុស្សពាក់កណ្ដាលនេះឲ្យតែគាត់វិញចុះខ្ញុំសុខចិត្តធ្វើជាក្អែករស់នៅតាមធម្មជាតិរបស់ខ្ញុំវិញចុះរួចនាងក្អែកក៏បានក្លាយទៅជាក្អែកហើយហើរចេញបាត់ទៅក្រោយជួយរំដោះប៉ាងរួចមកអ្នកទាំងអស់គ្នាក៏បានវិលត្រឡប់ទៅភូមិវិញហើយលោកតាសច្ចាំងក៏បានត្រឡប់ទៅតាំងសិលវិញផងដែរគ្រប់យ៉ាងក៏បានលាតត្រដាងហើយមិនយូរប៉ុន្មានរយៈពេលនៃការសន្យារបស់នាងពស់ក៏បានមកដល់ដោយសារតែនាងពស់បានកើតបានកូនប្រុសម្នាក់ទុកឲ្យរស់នៅជាមួយនឹងប៉ាងចំណែកឯនាងត្រូវទៅតាំងសិលជាមួយនឹងលោកតាសច្ចាំងវិញតាមការសន្យាក៏ប៉ុន្តែប៉ាងនិងកូនរបស់គេតែងតែឧស្សាហ៍ទៅលេងនឹងលោកសច្ចាំងនិងនាងពស់នៅក្នុងព្រៃនោះណាស់រហូតដល់កូនប្រុសនោះធំពេញរូបពេញរាងលោកតាសច្ចាំងក៏សម្រេចចិត្តជួយឲ្យនាងពស់បានក្លាយទៅជាមនុស្សធម្មតាតាមការអង្វររបស់នាងហើយនាងពស់និងប៉ាងព្រមទាំងកូនរួមទាំងនាងច័ន្ទនិងនាយ៉ានផងដែរក៏បានរស់នៅយ៉ាងសុខសាន្តចំណែកឯលោកតាក៏មិននៅតាំងសិលម្នាក់ឯងដែរក្រោយពីនាងពស់សុខចិត្តធ្វើជាមនុស្សធម្មតាទៅនៅជាមួយនឹងប្តីរបស់នាងគឺនៅថ្ងៃមួយនាងក្អែកខ្មៅបានហើរមកសុំតាំងសិលជាមួយនឹងលោកតាដើម្បីក្លាយជាមនុស្សហើយរស់នៅបម្រើលោកតារហូតរៀងទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងភក្តីស្នេហ៍នាងពស់សូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារហើយបើសិនជាលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា